الحمد لله الذي أنار قلوب المؤمنين وأخلصهم بخالصة ذكر يوم الدين وطبع على قلوب الظالمين وأشهد أن لا إله إلا الله وحده لا شريك له ولي الصالحين وأشهد أن محمدًا عبده ورسوله إمام المتقين صلى الله عليه وعلى آله وصحبه أجمعين وسلم تسليمًا كثيرًا أما بعد فيا عباد الله أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون قال الله تعالى في القرآن الكريم يا أيها الذين آمنوا اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون قوم إسلام تقمح جيتي سرلان جو يين قار خلاج الله سبحانه وتعالى تبرتبات نبات بنجي رب الله نبات بنجي رب رسول الله صلى الله عليه وسلم يين ترأي تجيه بيين أجمعي بيكا هام خط رب الله នឹងរសូលរបស់ទ្រង់គឺនប៊ីមូហាម៉ាឌុនសសឡាមផងដែរការដែលយើងប្រតិបត្តិនៅវត្តបញ្ជារបស់អល់ឡោះនឹងរសូលរបស់អល់ឡោះហើយនឹងយើងជាឆ្ងាយពីវត្តហាកាហាមខត់របស់អល់ឡោះនឹងរសូលរបស់អល់ឡោះបានយើងខ្លាយទៅជាអ្នកដែលមានជំនឿពុតប្រកបចំពោះអល់ឡោះជាម្ចាស់បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ការធ្វើប្រហែសការប្រងើយកន្តើយក្នុងការប្រតិបត្តិ នៅអ្វីដែលអល់ឡោះបង្កប់ប្រើនិងអ្វីដែលរ៉ាស៊ូលុល្លោះសសឡាមបានបង្កប់ប្រើនៅអាគីសម៉ានេះសម្រាប់អ៊ុម្មាត់មូហាម៉ាត់វាខ្លាយទៅជាជំងឺមួយដែលទាមទារឲ្យមានការព្យាបាលជាបន្ទាន់សម្រាប់ពុម្មុយអ៊ីស្លាមរបស់យើងមួយចំនួនហាក់បីដូចជាច្បាប់ដែលអល់ឡោះជាម្ចាស់បានដាក់មកឬក៏បទបញ្ជាដែលរ៉ាស៊ូលុល្លោះសសឡាមបានដាក់មកនឹងអនុវត្តឲ្យមើល មានន័យឬក៏មានន័យតិចតួចសម្រាប់ពួកគាត់ការធ្វើប្រហែសទាំងអស់នេះគឺគាត់ភ្លេចគិតថាដំណើរទៅមុខរបស់យើងម្នាក់ៗទាំងអ្នកប្រតិបត្តិអំពើល្អឬអ្នកដែលប្រតិបត្តិអំពើអាក្រក់ឬអ្នកដែលធ្វើប្រហែសគឺសុទ្ធតែអល់ឡោះជាម្ចាស់គាត់ត្រាទុកទាំងអស់ដូច្នេះជួយយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានជំនឿចំពោះអល់ឡោះជាម្ចាស់ សូមព្យាបាលជំងឺនៃការធ្វើប្រហែសប្រងើយកន្តើយចំពោះច្បាប់ទាំងអស់នេះសម្រាប់អ្នកដែលធ្វើប្រហែសចំពោះច្បាប់របស់អល់ឡោះជាម្ចាស់គឺគាត់តែងតែប្រើពេលវេលានិងអារម្មណ៍និងហាវ៉ានុបស៊ូរបស់គាត់សម្រាប់តែឌុនយ៉ាតែប៉ុណ្ណោះឯងដូច្នេះប្រសិនបើគាត់ធ្វើប្រហែសចំពោះការធ្វើអ៊ីបាដាចំពោះថ្ងៃកិយាមាតដែលគាត់ត្រូវតែប្រតិបត្តិឲ្យខាងតែបាននោះគឺគាត់ប្រកាសជាខាតបង់ ព្រោះការណាគាត់ផ្ដោតអារម្មណ៍របស់គាត់តែត្រឹមតែឌុនយ៉ាគាត់បានត្រឹមតែឌុនយ៉ាតែប៉ុណ្ណោះឯងអល់ឡោះស៊ុបហានវ៉តអាឡាបានមានបន្ទូលរំលឹកប្រាប់យើងទាំងអស់គ្នាថាបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមអ៊ីនណលឡាហ៊ីនឡាយារជូនលិកាអណាវរឌូបិលហាយាតិឌុនយ៉ាវរឌូបិលហាយាតិឌុនយ៉ាវតម៉ានូបិហាវលឡាហ៊ីនហ៊ុមអានអាយាតិណាហ្កាហ្វីលូន អូឡាអ៊ីកាម៉ាវ៉ាហ៊ុមុនណារូប៊ីម៉ាកានូយ៉ាក់ស៊ីបូនមានន័យថាពិតប្រាកដណាស់អ្នកដែលមានសង្ឃឹមថានឹងបានមកជួបយើងជាអល់ឡោះនោះហើយគេពេញចិត្តនៅការរស់នៅលើឌុនយ៉ានេះហើយគេស្ងប់អារម្មណ៍នឹងការរស់នៅលើឌុនយ៉ានេះហើយពួកគេតែងតែមានការធ្វើប្រហែសអំពីផោះតាងផ្សេងៗរបស់យើងពួកអ្នកទាំងអស់នេះ គឺទីកន្លែងស្នាក់នៅរបស់គាត់នៅថ្ងៃកិយាមាតគឺនៅក្នុងនរុអវជ័យអាស្រ័យទៅលើទង្វើប្រតិបត្តិរបស់គាត់នៅក្នុងបន្ទូលរបស់អល់ឡោះបានរំលឹកយ៉ាងច្បាស់ប្រាប់យើងទាំងអស់គ្នាហើយគឺអ្នកណាហើយដែលគាត់ពេញចិត្តតែឌុនយ៉ាគឺគាត់គិតតែឌុនយ៉ាគាត់ភ្លេចគិតថ្ងៃអាគិរ៉ាត់ហើយគាត់ភ្លេចគិតនៅផោះតាងផ្សេងៗដែលជាបទបញ្ជារបស់អល់ឡោះនិងបទបញ្ជារបស់រ៉ាស៊ូលុល្លោះសសឡាមជាមិនខានដូច្នេះ ដើម្បីកុំឲ្យការខកប្រាណនេះវាមានវិប្បដិសេរីទៅពេលអនាគតជាពិសេសនៅថ្ងៃកិយាមាតជួយយើងទាំងអស់គ្នាប្រឹងប្រែងព្យាបាលជំងឺធ្វើប្រហែសនេះ
hai nghĩa một phát triển bát nâng ở vây đại chiếc tập bác cách rộng bà dương cực cực nì. Đang bây cùng ai phê về liếc cơ lông phót, hai bài tư chỉ dương mận bàn, chiếc bàn chung ngư đại nông mọi miền vị phần đại sở đây nì. Allahu Subhanahu wa ta'ala, và bàn đồng lực bạp dương nâng nông ở dân mùi thiệt hà. سأصرف عن آياتي الذين يتكبرون في الأرض بغير الحق وإن يروا كل آية لا يؤمنوا بها وإن يروا سبيل الرشد لا يتخذوه سبيلا وإن يروا سبيل الغي يتخذوه سبيلا ذلك بأنهم كذبوا بآياتنا وكانوا عنها غافلين miễn đây thà dương cứ Allah chỉ mà cha nâng bằng vài nẹt đai ta cả bột nẹt đai bột ta nạp phim để lơ phan đây nè dương nâng bằng vài bộ kê chênh ông pi phát tang rồi bao dương đập bật prakat ao kê prakat yok tại prakat đây mình bật prakat ao nơ pe na đại bộ kê hơi nơ phát tang rồi bao dương có bộ kê mình miễn chung nửa đài ao prasen bao kê bàn khơi lâu na hơi đại lâu đây là o trâm trâu đại dương mình chạy pháp có phụ kê mình dược việt vừa chia lùm an ăn vọt đại tùy tờ vinh bà sân bà kê khơi lâu nà hai đại mình lọ đại dương ham khót phụ kê tay tờ dược vi mà thôi chia lùm an ăn vọt ní đòi xa tờ phụ kê phút có họ nơi phát tàng rồi bà dương hai phụ kê cư chỉ nhận đại thuyết pra hai nơi lơ phản đầy đi rồi chứ nế nó không ai dẫn đi khô bằng hai pháp dương tăng ọc đi phong đại thà cá thuyết pra hai đi hơi ca mình vô cái tục đại chúng muôn được chúng ba bỏ Allah đi hơi tại nom oi bọc cồn luôn mờ pleo ạc rọ tới chỉ lõ hơi pleo đây lõ tại miên Rasulullah sallam trên nét đặc nom tam vật bằng chia rồi bỏ Allah bài tới chỉ mờ khơi về từ mình chúng này đi đấy đại dương tiêm ti ao dương chia ba đôi chúng người này ca phê phá hết sum chúng buộc chúng ba bỏ Allah Subhanahu wa ta'ala bom ôn Muslim trong ách chi sơn lạnh การทวีประหารเวียจมูลละหันมุ่ยแต่ทั่วอัคยมรบอัลลอฮ์เคลียร์ง่ายพี่อัลลอฮ์ผู้สุบฮานุวาตาลาหายเกินเคลียร์ล้วนเต่าจีเนตได้ปฏิบัติในอำเภอมาเสียบเซ็งหายเกินประกาศเกียร์หลายเต่าจีบกุลได้ดูอาสมพี่อัลลอฮ์หายอัลลอฮ์อัตตุลยงดูอารบกุปิตีโดยสาแต่เจตบกีมันเนื้อจมุ่ยหนึ่งอัลลอฮ์จีมาจัดตีปิดทั่วกายวิการบกีตีเลือกได้สมพี่อัลลอฮ์จีมาจัดปนแต่เจตบกีมันสมัครตรังจุบอัลลอฮ์จิมจัลลัยโดยได้รอสูลุลลอฮิสัลลัลลอฮิสัลลัมบานดมเลือกปราบเยื่อในขนมประสาระบาลูกมวยท่าอุดอุลลอฮ์วะอันตุมูกินูนบิลอิจาบะวะอัลมูอันนัลลอฮ์ลายัสตจีบุดูอาอัมมินกลบินกาฟิดินลาฮินมีในท่าโจปวนเนี่ยต้องอัคนีบวงสวงสมพิอัลลอฮ์ผู้สุบฮานะฮุวะตะอาลาដោយអារម្មណ៍របស់ពួកអ្នកជាអ្នកដែលមានជំនឿមុតមមថានឹងទទួលបានការឆ្លើយតបពីអល់ឡោះហើយចូលពួកអ្នកចងចាំទាំងអស់គ្នាថាពិតប្រាកដណាស់អល់ឡោះហ៊ូស៊ុបហានវ៉ាតអាឡាទ្រង់នឹងមិនឆ្លើយតបចំពោះការបួងសួងទាំងឡាយណាអំពីបុគ្គលដែលមានចិត្តស្ពេះប្រហែសងាកឆ្វេងងាកស្ដាំនោះទេដូច្នេះនៅក្នុងប្រសាសន៍នេះគឺលោកចង់បង្ហាញប្រាប់ថាប្រសិនបើយើងសុំពីអល់ឡោះសូមឲ្យយើងតាំងចិត្តដោយស្មោះត្រង់ចង់បានពិតប្រកបកុំចេះតែសុំនឹងមាត់ឬក៏ចង់បានបំណងផ្សេងផ្សេងប៉ុន្តែមានអារម្មណ៍នៅក្នុងខ្លួនថាបើអល់ឡោះឲ្យក៏ឲ្យបើអល់ឡោះមិនឲ្យក៏ហីដូច្នេះនេះគឺជាសិហ្វាត់នៃអ្នកដែលធ្វើប្រហែសអំពីការណែនាំរបបច្បាប់សាសនាអ៊ីស្លាមអល់ឡោះស៊ុបហានវ៉ាតាឡាទ្រង់ក៏បានរំលឹកអំពីការសុំទូអាដែលភ្ជាប់មកជាមួយនឹងលក្ខណៈពិសេសគឺនៅក្នុងបន្ទូលរបស់ទ្រង់ថាادعوا ربكم تضرعا وخفية إنه لا يحب المعتدين مين ديتا جو ពួក អ្នក بوง سوง سوم ពី ម្ចាស់ របស់ ពួក អ្នក ដោយ ដាក់ ខ្លួន ដាក់ កាយ ឲ្យ ខោត ខ្លាច ចំពោះ Allah ជា ម្ចាស់ ឲ្យ ពិត ប្រកប ណាស់ ត្រូវ មាន អារម្មណ៍ ថា ប្រសិនបើ មិន ដូច្នេះ ទេ គឺ Allah ជា ម្ចាស់ ត្រង់ មិន ស្រឡាញ់ អ្នក ដែល បំពាន ឡើយដូច្នេះអល់ឡោះក៏បានណែនាំថាក្នុងនាមជាអ្នកដែលសុំទូអាពីអល់ឡោះត្រូវដាក់ខ្លួនដាក់កាយហើយចង់បានមិនមែនមានន័យថាយើងមោទនភាពក្នុងការសុំទូអាពីអល់ឡោះហ៊ូស៊ុបហានូវតអាឡាយអ៊ីបនុកៃយីមរ៉ហ៊ីម៉ាហ៊ុលឡោះបានរំលឹកនៅក្នុងអាយ៉ាត់ខាងលើនេះថា
على قدر غفلة العبد عن الذكر يكون بعده عن الله ដែលមានន័យថាប្រសិនបើបុគ្គលម្នាក់តាមកម្រិតនៃការធ្វើប្រហែសរបស់បុគ្គលនោះចំពោះការនឹកគិតចំពោះអល់ឡោះជាម្ចាស់គឺធ្វើឲ្យបុគ្គលនោះនឹងក្លាយទៅជាអ្នកដែលឃ្លាតឆ្ងាយពីអល់ឡោះស៊ុបហានាហូវតាឡាតវ៉ាបងប្អូនមូស្លីមទាំងអស់ជាទីមេត្រី សម្រាប់អ្នកដែលរស់នៅឌុនយ៉ាគាត់គិតតែត្រឹមអារម្មណ៍ឌុនយ៉ានេះប៉ុន្តែអ្វីដែលគាត់នឹងប៉ងប្រាថ្នាសម្រាប់ថ្ងៃអាខិរ៉ាត់គឺគាត់នឹងមិនបានទេប្រសិនបើគាត់មិនគិតគូរឲ្យវែងឆ្ងាយសម្រាប់ថ្ងៃអាខិរ៉ាត់ទេនោះដូច្នេះហើយបានជាអល់ឡោះហូស៊ុបហានវ៉ាតាឡាបានរំលឹកនៅក្នុងគម្ពីរអល់កូរ៉ានថាザរហុំយ៉ាគូលូនវ៉យតមតអ៊ូនវ៉យតមតអ៊ូវ៉យលហ៊ីហ៊ីមុលអាម៉លូ អល់ឡោះជាម្ចាស់បានប្រាប់នបីយើងមូហាម៉ាត់សុសឡាមនិយាយទៅកាន់ពពួកកាហ្វៀតក៏ដូចជាមានអារម្មណ៍ទៅកាន់ពពួកកាហ្វៀតថាចូលអ្នកប្រលែងពួកគេទៅទុកឲ្យពួកគេហូបចុកសម័យរីករាយនៅក្នុងឌុនយ៉ានេះហើយសូមទុកឲ្យពួកគេគិតគូរអំពីឬក៏ការស្រមើស្រមៃដល់ងប់ងល់របស់ពួកគេនៅលើឌុនយ៉ានេះតែប៉ុណ្ណោះចុះបើសូវ្វាយាឡាមូនហើយពួកគេនឹងដឹងនៅពេលក្រោយមានន័យថានៅថ្ងៃកិយាមាត់ យ៉ាងនេះជាការព្រមមានពីអល់ឡោះហូស៊ុបហានវ៉ាតាឡាសម្រាប់អ្នកដែលគិតទៅឌុនយ៉ាសបាយត្រេកត្រអាលនិងសំភារៈនិយមត្រេកត្រអាលនិងបុណ្យស័កកិត្តិយសផ្សេងៗដែលមានឌុនយ៉ាដែលមនុស្សផ្ដល់ឲ្យតែបើភ្លេចថ្ងៃអាខិរ៉ាត់គឺអល់ឡោះបានបញ្ជាក់ថាពួកគេគង់តែនឹងដឹងដូច្នេះសម្រាប់អ្នកដែលមានជំនឿឌុនយ៉ាក៏យើងត្រូវតែចេះប្រើពេលវេលាដើម្បីទទួលបានផលហើយថ្ងៃអាខិរ៉ាត់គឺជាទិសដៅរបស់យើងដែលយើងត
ះវាមិនត្រូវបណ្ដែតបណ្ដោយទៅតាមការប្រងើយកន្តើយព្រះប្រហែសដែលមិនគប្បីឲ្យកើតមានសម្រាប់ជីវិតអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានវតអាឡាអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងសូរ៉ះកាហ្វីអាយ៉ាទី28ថាបិស្មិលឡាហ៍រ៉ហ្មានរ៉ហ៊ីមវ៉ាឡាទូតិអ៍មាន់អ៊ហ្វលណាកលបហ៊ូអាន់ذ ិក្រ៊ីណាវ៉ាតបអហវ៉ាហ៊ូវ៉ាកានអមរហ៊ូហ្វុរតាមានន័យថាអោមូហាម៉ាត់អ្នកកុំប្រតិបត្តិតាមឬក៏កុំយកចិត្តទុកដាក់ជាមួយបុគ្គលណាហើយតែយើងបានធ្វើឲ្យចិត្តរបស់ពួកគេនេះភ្លេចគិតអំពីការនឹកគិតមកចំពោះយើងហើយពួកគេបែរទៅជាដើរតាមហាវ៉ានិស៊ូរបស់ពួកគេហើយកិច្ចការរបស់ពួកគេចុងក្រោយគឺមានតែក្តីអន្តរាយតែប៉ុណ្ណោះអល់ឡោះបានប្រាប់នបីយើងមិនឲ្យអនុវត្តតាមទេឬក៏យកចិត្តទុកដាក់ចំពោះអ្នកដែលពេលប្រហែសអំពីកាតព្វកិច្ចរបស់ខ្លួននៅលើដុនយ៉ានេះដូច្នេះក្នុងនាមយើងជាអ្នកដែលមានមុមិនជាអ្នកដែលមានជំនឿជាអ្នកដែលជាអូម៉ាត់នបីយើងមូហាម៉ាត់សឡាមផងដែរនោះគឺមិនកប់បីយើងជ្រើសរើសយកមិត្តភ័ក្តិដែលតែងតែធ្វើប្រហែសអំពីកាតព្វកិច្ចរបស់ខ្លួនពោលគឺកាតព្វកិច្ចសម្រាប់យ៉ាងក្តីកាតព្វកិច្ចបួសកាតព្វកិច្ចហ្សាកាតកាតព្វកិច្ចធ្វើហាជីឬកាតព្វកិច្ចផ្សេងផ្សេងដែលជាបន្ទុករបស់គាត់គាត់មិនយកចិត្តទុកដាក់សូមកុំសែកគប់ព្រោះវាមិននាំឲ្យយើងចំណេញនោះឡើយបងប្អូនមូស្លីមទាំងអស់ជាទីមេត្រីយើងឃើញថាអ្វីទាំងអស់ដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់នៅក្នុងគម្ពីរអល់កូរអានក៏ដូចជាហាឌីសនប៊ីយើងមូហាម៉ាត់ទុនសលឡាមអំពីការធ្វើប្រហែសរបស់មនុស្សនៅអាគិតសម័យនេះគឺមានចំណុចគ្រោះថ្នាក់ច្រើនណាស់តែមនុស្សម្នាក់ៗអាចនឹងមានវិបរិសារីនៅពេលក្រោយជាពិសេសនៅថ្ងៃគីយ៉ាម៉ាត់ដែលជាពេលវេលាមួយដែលយើងមិនអាចវិលមកវិញពលគឺថ្ងៃគីយ៉ាម៉ាត់របស់បុគ្គលម្នាក់ម្នាក់គឺនៅពេលដែលខ្លួនស្លាប់នេះឯងពេលនោះហើយជាពេលដែលអស់ឱកាសទោះបីជាយើងមានវិបរិសារីក៏យើងមិនអាចវិលថយក្រោយវិញបានសម្រាប់ដោះដូរនៅអ្វីដែលយើងបានធ្វើខុសឆ្គងនោះឡើយចូលយើងពិចារណានៅប្រសាសន៍របស់នបីយើងមូហាម៉ាត់ទុនសឡាមមួយដែលលោកបានរំលឹកអំពីស្ថានភាពនៃអ្នកដែលជោគជ័យនិងអ្នកដែលមិនជោគជ័យដោយការធ្វើប្រហែសនៅលើដុនយ៉ានេះនៅពេលដែលចូលទៅដល់ថ្ងៃកាត់សេចក្តីរ៉ាស៊ូលុលឡោះសល្លឡោះសឡាមមានប្រសាសន៍ថាយុតាប៊ីលម៉ោទីកហៃអតិកបសិនអំឡះមានន័យថានៅថ្ងៃគីយ៉ាម៉ាត់គេនឹងនាំមកនៅសេចក្តីស្លាប់មានន័យថាសេចក្តីស្លាប់មួយមួយរបស់យើងនេះឬក៏សេចក្តីស្លាប់អល់ឡោះនឹងឲ្យវាទៅជារូបរាងមួយនៅពេលនោះគឺប្រៀបបានដូចជាពពែមួយក្បាលដែលមានសម្បល់សផងសម្បល់ខ្មៅផងលាយគ្នាអញ្ចឹងមានន័យថាតាមរយៈប្រសាសន៍របស់នប៊ីគឺសេចក្តីស្លាប់នេះអល់ឡោះនឹងឲ្យវាคล้ายទៅជារូបភាពពពែមួយក្បាលដែលមានសម្បល់ចម្រុះពណ៌
ឲ្យ នប៊ី បាន បន្ទាល់ ថា ហ្វយូណាឌីមូណាឌិន ពេល នោះ មឡាអ៊ីកាត ដែល មាន តួ នាទី ជា អ្នក ប្រកាស នៅ ថ្ងៃ គីយ៉ាម៉ាត បាន ប្រកាស ឡើង ថា យ៉ា អាហ្លុល ជណ្ណះ ឲ្យ អ្នក ដែល ត្រូវ ចូល សូរ្ហ្គើ ទាំង ឡាយ អើយ ហ្វយូស្រ៉ៃយូរ៉ៃប៊ូណវ៉ាយ៉ាន់ហ្សូរូន ពេល នោះ អ្នក ដែល ចូល សូរ្ហ្គើ ទាំង អស់ ដែល មាន តួ នាទី ត្រូវ ចូល សូរ្ហ្គើ នោះ ក៏ ងើប ឡើង ងើប ក្បាល ឡើង ទាំង អស់ គ្នា ឲ្យ សម្លឹង មើល ទៅ លើ សត្វ ពពែ នោះفيقول هل تعرفون هذا ពេលនោះ ملائكه នោះបានសួរថាតើពួកអ្នកទាំងអស់គ្នាមានស្គាល់ទេថាអ្វីមួយនេះមានន័យសំដៅទៅលើសត្វពពែមួយក្បាលនេះ فيقول نعم បាទយើងស្គាល់តើ هذا الموت នោះគឺជាសេចក្តីស្លាប់មានន័យថាអល់ឡោះជាម្ចាស់ឲ្យអស់លោកសូរ្យកើនឹងមើលឃើញថានោះគឺជាសេចក្តីស្លាប់ប៉ុន្តែរូបរាងជាពពែ وكلهم قد رآه ហើយមនុស្សម្នាក់ម្នាក់ដែលជាអ្នកមានសិទ្ធចូលសូរ្យគរនោះបានឃើញទាំងអស់គ្នាទុំមយូណាឌីបន្ទាប់មកមឡាអ៊ីកាត់ក៏បានអំពាវនាវហៅមនុស្សមួយក្រុមទៀតយ៉ាអះឡានណារអោអ្នកដែលចូលភ្លើងនរករបស់អល់ឡោះជាម្ចាស់អើយវ៉ៃយ៉ាសរ៉ៃប៊ូណវ៉ៃយ៉ាន់ហ្សូរូនពួកគេក៏នាំគ្នាងើបក្បាលឡើងហើយសម្លឹងមើលទៅលើរូបភាពនៃសេចក្តីស្លាប់នោះទុំមយាកូលូទុំមយាកូលូបន្ទាប់មកមឡាអ៊ីកាត់នោះបានសួរថាហលតារីហ្វូណាហាដាតើអ្នកមានបានស្គាល់ទេថានេះជាអ្វីហ្វយកូលូណណាមហាដាលម៉ូតពួកគេបានឆ្លើយថាបាទខ្ញុំទទួលស្គាល់គឺខ្ញុំបានស្គាល់នោះគឺជាសេចក្តីស្លាប់វកុលលូហុំកតរ៉ាហូហើយម្នាក់ម្នាក់បានឃើញដូចគ្នាឃើញទាំងអស់គ្នាហ្វយូសបាហូបន្ទាប់មកមឡាអ៊ីកាត់ក៏យកប្រពៃនោះមកសម្លេះទៅសុំមយកូលូបន្ទាប់មកម្លាយកាត់បាននិយាយថាយ៉ាអះឡលជណ្ណះអោអ្នកដែលត្រូវចូលសុរគរគូលូឌុនហ្វឡាម៉ោតអ្នកត្រូវរស់នៅក្នុងសុរគរជាអមតៈគ្មានសេចក្តីស្លាប់តទៅទៀតទេវ៉ាយ៉ាអះឡណារអោអ្នកដែលត្រូវចូលនរកាគូលូឌុនហ្វឡាម៉ោតអ្នកត្រូវរស់នៅក្នុងទីនេះជាអមតៈគ្មានសេចក្តីស្លាប់តទៅទៀតទេស៊ុមមករ៉ាបន្ទាប់មកនប៊ីសុលឡាសឡាំបានសូត្រនៅបន្ទូលរបស់អល់ឡោះជាម្ចាស់ថាវ៉ានហ្សីរហ៊ុំយោមលហសរតិអ៊ីឌគូឌីយ៉លអមរូវ៉ហ៊ុំហ្វីហ្គហ្វឡាទីនវ៉ហ៊ុំឡាយូមីនូនស្រះម៉ារយ៉ាំអាយ៉ាទី39តែមានន័យថាអោមូហាម៉ាត់ចូលអ្នកប្រមានបន្លាចដល់ពួកគេគឺដល់មនុស្សអ្នកដែលមានជំនឿក៏ដូចជាអ្នកដែលមិនមានជំនឿថាយោមលហសរីនៅថ្ងៃដែលមានវិបរិសរីគឺថ្ងៃគីយ៉ាម៉ាត់នៅពេលដែលគេកាត់ក្តីតែការទាំងអស់ត្រូវបានគេកាត់ក្តីខុសបែបយ៉ាងហើយវ៉ាហ៊ុំហ្វីហ្គហ្វឡាទីនហើយមនុស្សដែលមានវាសនាអាក្រក់គឺដោយសារតែការធ្វេសប្រហែសរបស់ពួកគេវ៉ាហ៊ុំឡាយូមីនូនហើយដោយសារតែពួកគេគ្មានជំនឿផងដែរដូច្នេះចំណុចនេះនប៊ីយើងមូហាម៉ាត់សាសឡាមគឺចង់បង្ហាញប្រាប់អុម្មាត់របស់លោកទាំងអស់គ្នាថាមនុស្សម្នាក់ម្នាក់ដល់ថ្ងៃគីយ៉ាម៉ាត់គឺទទួលដឹងនូវកំហុសគ្រប់គ្នាទាំងអស់ប៉ុន្តែវាហួសឱកាសហើយវាអត់មានពេលវេលាដើម្បីយើងវិលថយក្រោយដើម្បីធ្វើអំពើល្អឡើងវិញនោះទេដូច្នេះឱកាសដែលយើងមានចូលយើងប្រឹងប្រែងឲ្យហើយជៀសវាងពេលវេលាកន្លងផុតហើយយើងមានវិបរិសរីដោយសារការធ្វេសប្រហែសរបស់យើងដែលនាំឲ្យយើងខាតបង់មិនមានឱកាសសម្រាប់សាងឡើងវិញនោះទេបារកัลឡោះលីវលគុំហ្វីលកុរអានិលអ៊ូស៊ីមវនហ្វអៃនីវអ៊ីយ៉ាគុំប៊ីម៉ាហ្វីហ៊ីមីនអលអាយាតវជីលាគីមអកូលូម៉ាតស្មាអ៊ូនវអស្តាហ្វរុលឡោះលីវលគុំولجميع المسلمين من كل ذنب إنه هو الغفور الرحيم